កត្រមម៉ោង8ព្រឹកនៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2022ចំនួនអ្នកឆ្លងជំងឺកូវីដ19នៅក្នុងប្រទេសសមាជិកអាស៊ានដោយកត្រឹមវេលាម៉ោង8ព្រឹកថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2022ចំនួនអ្នកឆ្លងជំងឺកូវីដ19នៅក្នុងប្រទេសសមាជិកអាស៊ានគឺបានកើនឡើងដល់ជាង13លានពីសែនអ្នកហើយដោយនៅក្នុងនោះអ្នកស្លាប់គឺមានជាង20%ប៉ុណ្ណោះទស្សនិកជនឥណ្ឌូនេស៊ីនៅតែជាប្រទេសដែលមានចំនួនអ្នកឆ្លង នឹងស្លាប់ដោយសារតែជំងឺកូវីដ-19នៅក្នុងប្រទេសសមាជិកអាស៊ានបានកើនឡើងដល់13លានពីសែន60,000ប្រាំពីរពាន់ប្រាំមួយរយប៉ែតសិបបីអ្នកហើយនៅក្នុងនោះគឺមានអ្នកស្លាប់ចំនួន2សែន5,000,000ប្រាំពីរពាន់ប្រាំមួយរយប៉ែតសិបបីអ្នកហើយនៅក្នុងនោះគឺមានអ្នកស្លាប់ចំនួន2សែន5,000,000ប្រាំពីរពាន់ប្រាំមួយរយប៉ែតសិបបីអ្នកហើយនៅក្នុងនោះគឺមានអ្នកស្លាប់ចំនួន2សែន5,000,000ប្រាំពីរពាន់ប្រាំមួយរយប៉ែតសិបបីអ្នកហើយនៅក្
46,174 នាក់និងមានអ្នកស្លាប់ចំនួន 143,481 នាក់ប្រទេសហ្វីលីពីនមានអ្នកឆ្លងជំងឺ COVID-19 ចំនួន 2,793,398 នាក់និងមានអ្នកស្លាប់ចំនួន 43,586 នាក់ប្រទេសម៉ាឡេស៊ីមានអ្នកឆ្លងជំងឺ COVID-19 ចំនួន 2,486,630 នាក់និងមានអ្នកស្លាប់ចំនួន 29,091 នាក់ថៃមានអ្នកឆ្លងជំងឺ COVID-19 ចំនួន 1,935,442 នាក់និងមានអ្នកស្លាប់ចំនួន 19,394 នាក់ប្រទេសវៀតណាមមានអ្នកឆ្លងជំងឺ COVID-19 ចំនួន 939,463 នាក់និងមានអ្នកស្លាប់ចំនួន 22,283 នាក់ប្រទេសមីយ៉ាន់ម៉ាមានអ្នកឆ្លងជំងឺ COVID-19 ចំនួន 502,979 នាក់និងមានអ្នកស្លាប់ចំនួន 18,744 នាក់ប្រទេសសិង្ហបុរីមានអ្នកឆ្លងជំងឺ COVID-19 ចំនួន 279,975 នាក់និងមានអ្នកស្លាប់ចំនួន442នាក់ប្រទេសកម្ពុជាមានអ្នកឆ្លងជំងឺ COVID-19 ចំនួន 118,787 នាក់និងមានអ្នកស្លាប់ចំនួន 2,807 នាក់ប្រទេសឡាវមានអ្នកឆ្លងជំងឺ COVID-19 ចំនួន 42,891 នាក់និងមានអ្នកស្លាប់ចំនួន73នាក់ខណៈដែលប្រទេសប្រ៊ុយណេមានអ្នកឆ្លងជំងឺ COVID-19 ចំនួន 13,446 នាក់នឹងមានអ្នកស្លាប់ចំនួន89នាក់កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ